รสดีมันท้ายมันรู้จิตสายกลิ่นเชื้อชิงานรสดีรสดีจ้ายังโชว์ดาววิธีในขนมกาขอจ้าคือนี่เชิงชุกคือยังสมาร์ทในบ้านสะอาดยังกัดจิตดมดมตัวตัวละม้อมจ้าหายยังนำเราตามสมาชิกน้องกรมครูสารบอดยังจ้ายังเข้มสมนายน้องมนังขอบางปนโยผลิตภัณฑ์มาใส่สมรดีจ้ารู้จิตเสจชุกนี้จ้าโยมอกละวิสันจ้าโอเคบรรทบมอกจ้าจ้าบรรทบมอกคือยังปลาจมูกนั่งจ้าตักซีอิ๊วครับโจทย์ตักน้องน้ำมันเต็กจะรีให้ยังประหลาดวิแทมดองนะจ้าจ้ามันต่อมอกไปยังดักตักเสียวจัดโจตักน้องนางมันเต็กจากการได้ทัวร์ดิฉันได้ทัวร์ไอเซชูบอกยังคือวีโจจิตหล่อให้วีเมนรู้จิตงั้นจ้าบริหารคือยังซ้ำเกลืออย่างเดียวใช่ไหมฮะจะลงในอาจยกตกระยะเป็นจำนวนมาภายในตีเต๋อจะดำใบไอวิโชจิตละออกจ้าจ้าบรรทอนมอกคือยังปลาจมวยหนังตำซอไฮนังตำกระห้องจ้าបន្តមកគឺយើងដាក់ប្រេងចូលទៅក្នុងនឹងបន្តិចចាចារីហើយគឺយើងដាក់ស្ករវាចាកម្លោចចូលចាបន្តមកគឺដាក់ខ្ទឹមចូលចាបន្តពីដាក់ខ្ទឹមចូលហើយយើងដាក់គ្រាប់បុកកាក់ចូលចាយើងដាក់តែ2គ្រាប់តែប៉ុណ្ណោះចាយើងដាក់រំលីងចូលឲ្យវាឈ្ងុយជាមួយនឹងស្ករហើយជាមួយនឹងខ្ទឹមហើយយើងប៉ាន់ស្មានមើលចាកុំឲ្យវាក្រហមខ្លាំងពេកខ្លាចគ្លោវាខ្លោចគួរឲ្យវាឡើងជើងក្រងទៅបានហើយចាហមបន្តិចទៀតចាបន្តមកគឺយើងដាក់ទឹកជ្រូកនេះចូលតែម្ដងចាទឹកជ្រូកដែលយើងប្រឡាក់ជាមួយនេះចាយើងដាក់ចូលតែម្ដងចាបន្តមកគឺយើងចាប់ផ្ដើមសំនៃគ្រឿងសំរបស់យើងចូលចាគឺយើងដាក់ទឹកត្រីចាចាចំនួន3ស្លាបព្រាចាបន្តមកចាគឺយើងដាក់ជាមួយនឹងទឹកចងរបស់យើងចូលចាចំនួន2ស្លាបព្រាចាហើយនឹងទឹកស្អៀវខាប់នេះណាបន្តិចបន្តមកលោកអ្នកសូមកុំភ្លេចជាមួយនឹងផលិតផលអ៊ីជេងអាជីណូម៉ូតូចាបង្កើនឲ្យអាហាររបស់យើងរឹតតែមានរសជាតិឆ្ងាញ់ចាហើយកូរបញ្ចូលគ្នាតែម្ដង
ចាយើងអត់ទាន់ប្រើទឹកទេគឺយើងត្រូវការកូរឲ្យវាដាច់ទឹកឲ្យបាត់ក្លិនសាច់ជ្រូកសិនហើយបានយើងដាក់ទឹករងាស់យកជាការស្រេចចាអូខេចាបន្តមកចានេះគឺជាតំពាំងតែយើងតំពាំងក្រៀមចាលោកអ្នកត្រូវយកមកយើងត្រូវកាត់ចាស់ចាស់វាចេញរួចហើយគឺយើងយកទៅត្រាំទឹកវាចោលទុកមួយម៉ោងពីរម៉ោងយើងត្រាំដើម្បីឲ្យវារីកណាហើយជាមួយនឹងផ្សិតក្រៀមនេះដូចគ្នាដែរយើងសម្អាតទឹកវាឲ្យបានស្អាតរួចហើយយើងយកវាទៅត្រាំទឹកឲ្យវារីកចោលអញ្ចឹងចាហើយយើងដាក់ចូលក្នុងខរបស់យើងតែម្ដងណាចាយើងខមិនចូលគ្នាយ៉ាងដូច្នេះចាយើងកោវាតើតាវាឡើងក្រៀមឡើងវាដាច់ទឹកបានយើងចាក់ទឹកដើម្បីធ្វើដូច្នេះដើម្បីវាបំបាត់ក្លិនណាចាបន្តមកចាគឺយើងដាក់ខ្ញីចូលយើងអាចប្រើពេលវេលានៅក្នុងការរងាស់ខនេះរយៈពេលចំនួន40នាទីទៅ1ម៉ោងដើម្បីឲ្យជើងខរបស់យើងហ្នឹងគឺផុយទន់ល្មើយល្អចាឥឡូវនេះយើងក្រឡេកមកមើលខរបស់យើងវ៉ាវក្រន់តែបើកម្របចេញមកអូយក្លិនភាយមកតែម្ដងចាចាព្រោះថាខនេះយើងអត់ឲ្យវាមានទឹកច្រើនពេកទេវារៀងនៅខាប់ខាប់ប៉ែតប៉ែតបានឆ្ងាញ់ចានេះខ្ញុំសុំភ្លក់រសជាតិបន្តិចសិនចាតើស្ទើអ្វីអ្ហ៎ក្លិនឈ្ងុយខ្លាំងហ៎អត់តែធ្វើម្ហូបម្ដងម្ដងពេញចិត្តនៅរសជាតិរបស់ខ្លួនឯងតែម្ដងចាទៅប្រៃបន្តិចចាថែមតែទឹកត្រីមួយមុខតែប៉ុណ្ណោះរីករាល់ចាអូខេរីករាល់អស់ហើយចាដូច្នេះនាងខ្ញុំត្រៀមរៀបចំដាក់នៅលើចានដើម្បីទទួលទានបានចាយើងប្រើជាមួយនឹងឆ្នាំងដីណាយើងយកទៅដុតឲ្យក្តៅប្រើមួយឆ្នាំងហ្នឹងក៏បានដែរណាចាចាព្រោះថាលោកអ្នកឃើញមុខម្ហូបខតំពាំងរបស់នាងខ្ញុំមិនបាញ់មិញនេះឃើញអត់តំណងគួរឲ្យចង់ទទួលទានតែម្ដងក្តៅក្តៅចានាងខ្ញុំអាចគាត់ថាវិធីនៅក្នុងការធ្វើអាចខុសគ្នាលោកអ្នកធ្លាប់ខតាពាំងទូទៅធ្លាប់ដឹងហើយថាខ្លួនឯងធ្វើក្បួនរបៀបមិនខ្លះនេះគឺជាក្បួនដែលនាងខ្ញុំធ្វើទៅផ្ដល់រសជាតិឆ្ងាញ់ចាគឺជាអាហារប្រចាំគ្រួសាររបស់ខ្ញុំហើយដែលចូលចិត្តគឺខតាពាំងជាមួយនឹងជើងជូរចាសង្ឃឹមថាបងបងស្ត្រីមេផ្ទះទាំងអស់គ្នានឹងអាចអនុវត្តមុខម្ហូបនេះបានដែរងាយងាយខ្លាចទៅជាមុខម្ហូបមួយមុខទៀតប្រចាំនៅក្នុងក្រុមគ្រួសាររបស់លោកអ្នកអាចញ៉ាំសម្រាប់មួយផ្លែសិនជួបគ្នាវគ្គក្រោយបន្តទៀតរ៉ូឌីបន្ថែមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់រ៉ូឌីរ៉ូឌីចាសសូមបន្តតាមដានទស្សនាបន្តទៀតដែលយើងខ្ញុំនឹងធ្វើមុខម្ហូបថ្មីមួយមុខទៀតចាសបដាទូនីតិចំអិនមុខម្ហូបដល់យុវរៈចាសបាទសួរចាសអរគុណវិរៈមុខម្ហូបដែលត្រូវធ្វើបង្ហាញជូនដល់បងបងស្ត្រីមេផ្ទះនៅក្នុងថ្ងៃនេះតកតងទៅនឹងអាហារបែបណាបាទថ្ងៃនេះគឺយើងបង្ហាញពីញោមបាទចាសយើងញោមសាច់មាន់ជាមួយនឹងក្រអៅជូរចាញោមសាច់មាន់ជាមួយនឹងក្រអៅឈូកជួនកាលលោកអ្នកអាចមានវិធីតិចនិចធ្វើបែប
លោកអ្នកដែលធ្លាប់ធ្វើតែចុងភៅរបស់យើងគាត់មានតិចនិចរបស់គាត់បែបផ្សេងចាយើងអាចធ្វើការប្រៀបធៀបគ្នាលោកអ្នកធ្លាប់ធ្វើហើយក្បួនថ្មីរបស់ចុងភៅយើងហើយយកទៅអនុវត្តមួយណារសជាតិឆ្ងាញ់ជាងយកវិធីមួយនោះចាដូច្នេះសូមអញ្ជើញកាត់នឹងគ្រឿងផ្សំបាទផ្នែកសាច់បាទគ្រឿងសាច់មាន់បាទផ្នែកបន្លែបាទមានដូចជាក្រអៅឈូកបាទជីនឹងបងជីកាមបាទម្ទេសជីវ៉ាន់ស៊ុយហើយនឹងក្រូចឆ្មាបាទចំណែកគ្រឿងផ្សំបាទមានដូចជាទឹកត្រីបាទស្ករសទឹកត្រីបុកខ្ទឹមសអំបិលហើយនៅផលិតផលបាទសាសុករូឌីរសជាតិសាច់មាន់និងប៊ីចេងជីនំបតក នេះគឺសាច់ជ្រូកមាន់បាទសាច់មាន់នេះខ្ញុំអត់ស្ងោរទេខ្ញុំយកមកចៀនអត់យកចៀនវិញអត់អត់ស្ងោរហេតុអីបានយើងអត់ស្ងោរព្រោះថាចៀនខ្ញុំញោមចៀនឆ្ងាញ់ជាងអូញោមចៀនឆ្ងាញ់ជាងវាអត់សូវអៀតទឹកហ្នឹងហេឃើញអត់ដូចខ្ញុំនិយាយចឹងខ្ញុំថាអាចខុសគ្នាគឺខុសគ្នាមែនឃើញទេណាចាលោកអ្នកធ្លាប់តែញោមសាច់មាន់នាងខ្ញុំជឿជាក់ថាប្រហែលជាអាអ្នកខ្លះអាចញោមសាច់មាន់យកទៅសាច់មាន់យកទៅស្ងោរហើយបេះជាសរសៃឬក៏សាច់ជ្រូកបីជាន់ស្ងោរហាន់ជាបន្ទះស្ដើងស្ដើងលាយជាមួយកាពិអីចឹងដែរយើងយកទៅមាន់មកយើងប្រឡាក់ជាមួយនឹងម្សៅបាទរូទីតែមានរសជាតិសាច់មាន់ចាយើងប្រឡាក់កុំឲ្យវាប្រៃពេកបាទអត់តែបាទជាមួយផលិតផលវិជាជីនំបតោបាទបាទហើយបន្តិចទៅបាទហើយនឹងក្រេកខ្យងបន្តិចបាទជាមួយនឹងស្ករតែយើងកដៅហើយយើងដាក់ប្រេងបាទអឺប្រេងជៀនយើងកាត់ក្រអៅឈូកក្រអៅឈូកក៏អត់ដាក់ថ្នាំណាខ្មៅអញ្ចឹងបើក្រអៅឈូកដាក់ថ្នាំសោះស្គុះបាទមកពីយើងទុកចោកធ្វើខ្សោយយូរពេកអត់អត់ខ្មៅអត់ប្រឡេចាហ្នឹងហើយអូសកៅឈូកអូសកៅឈូកចាចាពោះថាកៅឈូកមុននឹងយើងយកមកញោមចាយើងត្រូវស្រុះវាសិនណាចាចាយើងស្រុះវាមួយត្រឡប់ឬហើយយើងដាក់ត្រាំនៅក្នុងទឹកកកចាដើម្បីឲ្យបន្លែរបស់យើងស្រួយតែបន្ទាប់ពីយើងជៀនហើយយើងយកវាមកហាន់ជាបន្ទះបន្ទះចាខ្លះតែចាចាបន្ទាប់មកគឺយើងយកវាត
tới rum lên vía mà xa tiết đã bà giá dựng lại cho được tràn cùng gặp nhóm chả ba nhóm ở nhóm tập tài phải em đấy nhóm tập tài bọc nhóm tập tài bọc với nhá chả chả bố ta thích là cái anh nhóm lì cho tập tài phải em một lì chả mớm chân đặt tập thầy tập thầy tập thầy bóc vậy bà tập thầy bóc tập thầy bóc có ở thợ tập thầy bán thế chân thợ tập thầy bóc vĩnh chả đặt nhiều món chả chẳng mà trái rút chết là mớm thế rút chết bỏ vía cứ chu bài bài em nát bà ok bạn mầm hái chả rồi rõ hái chả chấm bùn một hộp mình một ní chả chả đôi nay trong bàn chấm nhiệt chun trắng chả một hộp như em cả chun được bát lục nhé ăn vừa tam bát có bùn sền trong phần bao nhiêu cứ có bùn một bát tiết cứ do sạch món tẩy chiên ra mơ ta khơi tầm đón của chàng tổ tư tiên tê cha và cha chúa thoa mà đá nhau mâm cả chủ bàn tay này dây em bị sập hòn này phía vì thế này không cả thơ cực á khóc nè khánh bé cha cục bục tạm đón cha xin khâm tha bóng bóng sạch trầy mẹ tên ọc nè lúc nâng ai ngạc nó vọt tam ca này nó bỏ chuyện khi nhóm bán cho buồn một hốc về bục nè មកសាងសុបរត់ឌីកញ្ចប់ថ្មីរចនាបតតនសម័យមាន QR code
នៅផ្នែកខាងក្រោយដែលផ្ដល់ព័ត៌មានដល់ស្ត្រីមេផ្ទះអំពីមុខម្ហូបប្រចាំសប្តាហ៍ម្សៅស៊ុបរ៉ូឌីត្រូវបានផលិតចេញពីវត្ថុធាតុដើមដូចជាសាច់សុទ្ធល្អល្អដែលសម្ងួតជាម្សៅបូករួមទាំងខ្ទឹមសនិងម្រេចដែលធ្វើឲ្យគ្រប់មុខម្ហូបមិនថាឆាស៊ុបនិងប្រឡាក់មានរសជាតិសាច់ក្លិនឈ្ងុយឆ្ងាញ់ជាផលិតផលគុណភាពខ្ពស់របស់ក្រុមហ៊ុន Achino Moto កម្មវិធីរបស់យើងខ្ញុំនឹងជួបលោកលោកស្រីនៅកញ្ញាសាជាថ្មីសប្តាហ៍ក្រោយតាមពេលវេលាដែលបានដដែលសូមបន្តតាមដានទស្សនាកម្មវិធីបន្តរបស់បណ្ដាញស្ថានីយ៍ទូរទស្សន៍កម្ពុជា CTN យើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា Roddy มันท้ายมันรู้จิตสายกลิ่นช่วยชิงานRoddy សូមគោរពជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីបើត្រឡប់មកកាន់កម្មវិធីអាហារពិតជីវិតពិតចាថ្ងៃចុងសប្តាហ៍គឺជាពេលវេលាមួយដ៏ល្អបំផុតដែលលោកអ្នកជួបជុំនៅក្នុងក្រុមគ្រួសាររីឯបងបងស្ត្រីមេផ្ទះទាំងអស់គ្នាក៏មានញឹកនៅក្នុងការទុកដាក់សម្ភារៈផ្សេងផ្សេងព្រោះថាមួយសប្តាហ៍ពេញគឺយើងតែងតែរវល់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រគឺជាថ្ងៃដែលយើងត្រូវបំពេញការងារអ្នកខ្លះក៏អត់មានពេលសម្រាកសោះព្រោះថាគាត់ជាអាជីវករគាត់ត្រូវតែទៅរកស៊ីនឹងមួយសប្តាហ៍ពេញតែម្ដងពេលវេលាសម្រាប់របស់គាត់គឺតិចតួចណាស់ដោយថាគាត់ត្រឡប់មកពីផ្សារវិញប្រហែលម៉ោង5ម៉ោង6គាត់ត្រូវតែធ្វើកិច្ចការងារផ្ទះធ្វើម្ហូបឲ្យកូនចារៀបចំទុកដាក់ចាសម្ភារៈផ្សេងផ្សេងរបស់ស្វាមីគាត់ចាហើយមានបងប្អូនអាជីវករខ្លះគាត់រកស៊ីទាំងប្តីទាំងប្រពន្ធអញ្ចឹងវាជាពេលវេលាមួយដូចថាតិចបំផុតដែលពួកគាត់ទាំងអស់គ្នាមានពេលនៅក្នុងការជួបជុំក្នុងក្រុមគ្រួសារដូចជាការដើរលេងកម្សាន្តសម្រាប់អ្នកធ្វើការមន្ត្រីរាជការឬក៏អ្នកបម្រើការងារក្រុមហ៊ុនឯកជនភាគច្រើនបានសម្រាកនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យចាអញ្ចឹងយើងនិយាយអំពីទេថាអ្នកធ្វើការហើយនិងអ្នកធ្វើមុខជំនួញគឺខុសគ្នាអ្នកធ្វើការគឺមានថ្ងៃសម្រាករីឯអ្នកធ្វើមុខជំនួញតូចធំក៏ដោយគឺគ្មានទេគេហៅថាថ្ងៃសម្រាកចាអត់មានតែម្ដងពួកគាត់ត្រូវតែធ្វើកិច្ចការងាររាល់ថ្ងៃនាងខ្ញុំពេលទៅផ្សារទិញម្ហូបនាងខ្ញុំតែងតាមសួរព័ត៌មានខ្លះៗទៅលើអ្នកលក់បន្លែអ្នកលក់សាច់អ្នកលក់ត្រីខ្ញុំឃើញគាត់លក់រាល់ថ្ងៃហើយអញ្ចឹងសួរគាត់ថាថ្ងៃណាថ្ងៃសម្រាកគាត់ថាគាត់អត់មានថ្ងៃសម្រាកគាត់ថាអញ្ចឹងថ្ងៃដែលសម្រាកបានគឺមានតែបុណ្យភ្ជុំបិណ្ឌចូលឆ្នាំខ្មែរនឹងជាថ្ងៃដែលគាត់អាចសម្រាកបានចាអ្នកខ្លះគាត់បានសម្រាកដល់ថ្ងៃចូលឆ្នាំចិនឯមួយចិនទៅអញ្ចឹងគាត់ថាគឺថ្ងៃសម្រាកបើគាត់មានតែប៉ុណ្្នឹងឯងអញ្ចឹងក្រៅពីហ្នឹងគឺគាត់ត្រូវតែរកស៊ីរហូតងើបពីព្រលឹមគឺថាបើអ្នកអស់ស៊ីត្រីសាច់ជ្រូកសាច់គោថាគាត់ងើបតាំងពីម៉ោង4ភ្លឺចាំម៉ោង3ភ្លឺបើអ្នកគាត់ទិញត្រីដើម្បីយកមកលក់ដល់ទីផ្សារម៉ោង6 7គាត់ងើបតាំងពីម៉ោង2ភ្លឺដើម្បីទៅទិញត្រីអញ្ចឹងយើងងាកត្រឡប់ទៅមើលជីវិតអាជីវករដែលគាត់ជាអ្នកលក់ដូរនៅក្នុងផ្សារនឿយហត់ខ្លាំងណាស់ចាដូច្នេះហើយនៅពេលដែលយើងចូលមកដល់ក្នុងផ្ទះបើសិនជាក្រុមគ្រួសារណាមួយគាត់បង្កើតឲ្យមានក្តីស្រឡាញ់បង្កើតរឿងសប្បាយសប្បាយនោះជារឿងមួយប្រសើរចាហើយជាពិសេសគឺការធ្វើមុខម្ហូបជួបជុំគ្នានេះតែម្ដងជារឿងមួយដ៏ប្រសើរបំផុតដែលផ្ដល់នូវក្តីស្រឡាញ់ដល់ក្រុមគ្រួសាររបស់យើងបន្តិចទៀតនាងខ្ញុំនឹងបង្ហាញជូនពីមុខម្ហូបអានេះដល់គណៈអបធម្មនៃកម្មវិធីម្សៅស៊ុបរ៉ូឌីកញ្ចប់ថ្មីរចនាបថទាន់សម័យមាន QR code នៅផ្នែកខាងក្រោយដែលផ្ដល់ព័ត៌មានដល់ស្ត្រីមេផ្ទះអំពីមុខម្ហូបប្រចាំសប្តាហ៍ម្សៅស៊ុបរ៉ូឌីត្រូវបានផលិតចេញពីវត្ថុធាតុដើមដូចជាសាច់សុទ្ធល្អល្អដែលសម្ងួតជាម្សៅបូករួមទាំងខ្ទឹមសនិងម្រេចដែលធ្វើឲ្យគ្រប់មុខម្ហូបមិនថាឆាស៊ុបនិងប្រឡាក់មានរសជាតិសាច់ក្លិនឈ្ងុយឆ្ងាញ់ជាផលិតផលគុណភាពខ្ពស់របស់ក្រុមហ៊ុន Achino Motoចាប់ពីផលិតផលប៊ីចេងអាជីណូម៉ូតូកញ្ចប់របស់វាមានខ្នាតធំហើយនិងខ្នាតតូចចាប់ប៊ីចេងអាជីណូម៉ូតូមានគ្រាប់តូចងាយស្រួលរលាយចានៅក្នុងការផ្ដល់រាល់មុខម្ហូបមានរសជាតិឆ្ងាញ់គ្រប់មុខតែម្ដង
អំពីផលិតផលម្សៅស៊ុបរត់ឌីចារត់ឌីមានពីររសជាតិរសជាតិសាច់ជ្រូកហើយនិងរសជាតិសាច់មាន់កញ្ចប់របស់វាមានខ្នាតធំហើយនិងខ្នាតតូចចាងាយស្រួលនៅក្នុងការយកទៅប្រឡាក់សាច់ឆាជាតិស្ងោរបានគ្រប់យ៉ាងពីផលិតផលម្សៅស៊ុបរត់ឌីនៅពេលដែលលោកអ្នកចំអិនចង់ធ្វើស៊ុបកុំព្រួយបារម្ភចាយើងគឺមានដុំស៊ុបរត់ឌីចាដុំស៊ុបរត់ឌីនេះគឺផ្ដល់នូវភាពងាយស្រួលនៅក្នុងការដែលលោកអ្នកចំអិនមុខម្ហូបធ្វើស៊ុបសូមកុំភ្លេចមួយប្រអប់តូចនេះគឺមាន2ដុំនៅក្នុងនោះរួចជាស្រេចចាភាពងាយស្រួលមួយទៀតចាឥឡូវនេះចារត់ឌីចាគឺយើងមានកញ្ចប់ថ្មីបែបនេះណាងាយស្រួលឃើញអត់ចាយើងមានខូដរបស់វាចា QR code នេះគឺបងប្អូនទាំងអស់គ្នាគ្រាន់តែ scan នោះនឹងបានឃើញរាល់មុខម្ហូបដែលនាងខ្ញុំធ្វើបង្ហាញជូនបងប្អូនតាមរយៈកម្មវិធីអាហារពិតជីវិតពិតនៅក្នុង page របស់ផលិតផល BJ អាជីវកម្មតោនិងម្សៅស៊ុបរត់ឌីចាងាយស្រួលបំផុតផលិតផល Cafe Body ក៏ជាផលិតផលរបស់ក្រុមហ៊ុន Ajino Moto អរគុណចាសូមអញ្ជើញកត់ចាគ្រឿងផ្សំមុខម្ហូបនៅក្នុងថ្ងៃនេះចាគឺខជើងជ្រូកទំពាំងក្រៀមផ្នែកសាច់គឺមានដូចជាជើងជ្រូកយើងយកទៅកាត់ជាដុំតូចតូចល្មមទំពាំងក្រៀមផ្សិតយើងយកវាទៅត្រាំទឹកបន្តមកទៀតគ្រឿងផ្សំគឺមានដូចជាប៊ីចេង Ajino Moto និងផលិតផលផ្សៅស៊ុបរត់ឌីមានខ្ញីមានខ្ទឹមសខ្ទឹមក្រហមជីវ៉ាន់ស៊ុយបាត់ថ្នោតទឹកស៊ីអ៊ីវទឹកប្រេងខ្យងទឹកស៊ីអ៊ីវខាប់ម្រេចគ្រាប់ទឹកត្រីប្រេងឆាហើយនិងគ្រាប់ផ្កាច័ន្ទ